ជំរាបសួរពុកម៉ែបងប្អូនឥឡូវខាងសាច់ក្រកក្រកសៀមរាបរសជាតិលេខ1បានមកដល់កំពង់ស្ពឺយើងហើយឥឡូវបងប្អូនអាចទិញនៅតាមស្តង់ខាងនៅខាងមាត់ទន្លេវាមានឯករាជ្យផ្លូវភ្លោះស្តង់តែម្ដងអញ្ចឹងខាងខ្ញុំមានផលិតផលដ៏ច្រើនមានសាច់ក្រកជ្រូកសាច់ក្រកគោហើយនិងសាច់ក្រកខ្វាគោហើយនឹងជាប្រភេទពិសេសទៀតគឺជាសាច់ គោងៀតដែលធ្វើពីសាច់គោខ្មែរ100%មានអត់មានសរសៃទេបងគឺជាប្រភេទសាច់លេខ1តែម្ដងអញ្ចឹងបងបងអាចទិញបាននៅតាមផ្សារកំពង់ស្ពឺជាពិសេសគឺមុខសួនតែម្ដងបងបងអាចអញ្ជើញមកបាននៅរៀងរាល់ថ្ងៃសុក្រសៅរ៍អាទិត្យបងអូនមាន promotion ពិសេសបងប្អូនអាចកម្មង់បានតាមលេខទូរស័ព្ទឬតាម page នៅក្នុង លោក ចាំតែម្ដងអរគុណច្រើន មិនដែរបងរសជាតិ ចង់ទិញពីនេះសម័យប៉ុណ្ណឹងទិញអានេះមក សាច់ក្រកហ៎ តែគាត់មក អូនលក់សាច់ក្រក អាហ្នឹងកន្លះគីឡូបងចា ញ៉ាំមួយស្លាច់ស្លាប់ឬក៏គៀបសាំងវិចអីគេទៅត្រូវ រឿងរ៉ាវរបស់លោកអ្នកគឺជាចក្ខុវិស័យរបស់យើងខ្ញុំ។